សូមគោរពជំរាបសួរលោកសេតរទេសកិច្ចជនជាទីគោរពនេះគឺជាកម្មវិធីសមាធិប្រចាំសប្តាហ៍ទី156ប្រធានបទធំនៅក្នុងសប្តាហ៍នេះសូមបរិយាអំពីការបន្សាំគ្រឿងញៀនចំពោះស្ត្រីនិងការបង់ថ្លៃសេវាក្នុងការព្យាបាលគ្រឿងញៀនអមដោយការពិភាក្សានៅក្នុងសេរីយោជាមួយវាគ្មិនមានបបិសោតរីឯប្រធានបទខ្លីបង្ហាញពីការរងគ្រោះរបស់កុមារដោយសារគ្រាប់មីនគ្រាប់មិនទាន់ផ្ទុះនិងអាវុធយុទ្ធភ័ណ្ឌវគ្គនយោបាយនិងសង្គមលោកអ៊ុយបមីនឹងបង្ហាញជូនលោកអ្នកអំពីវិធីការកំណត់អភិវឌ្ឍចុងបញ្ចប់កម្មវិធីគឺចំណាប់រំកម្មវិធីសមាធិប្រចាំសប្តាហ៍ទី156ស្តីពីការគម្រាមកំហែងដោយទឹកលិចនៅតំបន់បង្កក់មុនទស្សនាប្រធានបទក្រុមកម្មវិធីបានជួបសម្ភាសជាមួយមហាជនតាក់ទងដល់ការយល់ដឹងអំពីស្ត្រីប្រើប្រាស់គ្រឿងញៀនកម្ពុជាបានចាត់ទុកស្ត្រីគឺជាមនុស្សដ៏សំខាន់នៅក្នុងគ្រួសារនិងក្នុងសង្គមហើយរដ្ឋាភិបាលកម្ពុជាបានលើកស្ទួយស្ត្រីឲ្យមានសិទ្ធិស្មើនឹងបុរសចូលរួមការងារសង្គមជាពិសេសស្ត្រីគឺជាឆ្អឹងខ្នងនៃសេដ្ឋកិច្ចសង្គមជាតិប៉ុន្តែការចរាចរគ្រឿងញៀននៅកម្ពុជាបានធ្វើឲ្យប៉ះពាល់ដល់យុវជននិងយុវតីយើងនាពេលបច្ចុប្បន្នកម្ពុជាហាក់គ្មានមណ្ឌលកែប្រែសម្រាប់ស្ត្រីញៀនថ្នាំនៅឡើយតើរដ្ឋាភិបាលគូធ្វើការដល់ស្រីយ៉ាណាកម្មវិធីរបស់យើងនឹងបង្ហាញជលនៈនៅពេលបន្តិចទៀតនេះតែឡើយសូមអញ្ជើញតាមដានទស្សនាទស្សនាមហាជននិងកិច្ចសន្ទនារបស់លោកស្រីនធុនៅក្នុងសេរីយោចានៅក្នុងថ្ងៃនេះកម្មវិធីសមត្ថភាពប្រចាំសប្តាហ៍សំលឹកយកប្រធានបទមួយដែលតាក់ទងទៅនឹងការព្យាបាលបន្សាបគ្រឿងញៀនចំពោះស្ត្រីដែលកម្មវិធីយើងបានអញ្ជើញលោកប៉ែនសុផានលោកគឺជានាយកប្រតិបត្តិនៃសមាគមអភិវឌ្ឍគ្រួសារពលីនិងកុមារកំព្រាឬហៅកាត់ថាស្វោដាមកធ្វើជាវាគ្មិនជំរាបសួរលោកបាទជំរាបសួរអរគុណចានាងខ្ញុំសូមជំរាបថាលោកប៉ែនសុផានលោកមានដើមកំណើតនៅខ្មែរកម្ពុជាក្រោមហើយការសិក្សារបស់លោកគឺធ្វើទៅនៅតាមទីវត្តអារាមចាហើយលោកធ្លាប់ធ្វើការឲ្យអង្គការសិទ្ធិមនុស្សហើយនឹងធ្លាប់ធ្វើជាមេធាវីការពារក្តីនៅខេត្តបាត់ដំបងនៅក្នុងឆ្នាំ1994ហើយបច្ចុប្បន្នលោកគឺជាប្រធានសមាគមវត្តាចាហើយនៅពេលនេះអ្នកខ្ញុំសូមអញ្ជើញលោកនិងទូទស្សនិកជនតាមដានស្ដាប់នៃការបញ្ចេញមតិរបស់សាធារណជនតាក់ទងទៅនឹងប្រធានបទរបស់យើងថ្ងៃនេះសូមអញ្ជើញបងដឹងថាមានមណ្ឌលសម្រាប់ផ្ដាច់គ្រឿងញៀនឬក៏មណ្ឌលព្យាបាលគ្រឿងញៀនសម្រាប់តែស្ត្រីមានទេបងអត់ដឹងផងពូខ្ញុំអត់ដែលដឹងផងការព្យាបាលបរោះនិងអ្នកញៀនគឺគ្រឿងញៀនស្ត្រីតើមួយណាពិបាកក្នុងការព្យាបាលជាងគេនេះបើតាមខ្ញុំមើលទៅស្ត្រីពិបាកព្យាបាលយើងបើយុវជនយើងអាចយកទៅកែប្រែព្យាបាលស្រួលថ្នាំញៀនហ្នឹងផ្លូវតែមួយតែព្យាបាលក៏ដូចតែគ្នាហ្នឹងដែរកន្លែងព្យាបាលគ្រឿងញៀនហ្នឹងគាត់តម្រូវឲ្យអ្នកដែលញៀនហ្នឹងបង់លុយដើម្បីព្យាបាលតើពួកគាត់ដែលញៀនមួយចំនួនដែលមិនទាន់ទៅព្យាបាលហ្នឹងតើគាត់ទៅកន្លែងហ្នឹងដើម្បីព្យាបាលអត់ខ្ញុំគិតថាប្រហែលជាមានអ្នកទៅខ្លះហើយក៏មានអ្នកនៅមិនទាន់អស់សុបាយនៅចង់មិនទៅឯងរឿងបញ្ហាសេវាហ្នឹងខ្ញុំមិនសូវយល់បើអត់បង់ប្រាក់វិញនោះថាមានអ្នកចិត្តខាងអីចឹងក៏យើងនឹងអាចយើងនៅចិត្តខាងអញ្ចឹងយើងអាចដឹកនាំដែរបើសិនជាឲ្យផ្ដាច់ថ្នាំញៀនហ្នឹងហើយឲ្យបង់លុយកាក់ប្រហែលជាអត់មានទេបុរសដែលញៀនគ្រឿងញៀននិងស្ត្រីដែលញៀនគ្រឿងញៀនដាក់ក្នុងមណ្ឌលតែមួយជាមួយគ្នាតើវាអាចមានផលប៉ះពាល់មានផលលំបាកអីទេអាហ្នឹងបើតែបើយើងគិតវិញមើលថាដល់ដាក់អញ្ចឹងទៅវាខ្លាចតើវានៅជាមួយគ្នាទៅវាអាចគេប្រឹកទៀតតទៀតក៏មិនដឹងទទួលសេវាព្យាបាលគ្រឿងញៀនហ្នឹងតើគាត់ជាដាច់ 100% ទេឬក៏អាចអ្នកខ្លះគាត់យូរទៅគាត់បែរជាត្រឡប់ទៅប្រើឡើងវិញភាគច្រើនអ្នកដែលទៅព្យាបាលច្រើនត្រឡប់មកវិញជាដាច់ហ្មងមួយចំនួនតិចហ្នឹងនៅដែលដល់អញ្ចឹងទៅវាអាចយល់ដែរតែអ្នកមិនយល់ហ្នឹងអាហ្នឹងវាតិចភាគតិចបើភាគច្រើនវិញតែជាហើយជាហើយងាយទៅថាងាយលាត់ទៅព្រោះវាដឹងថាអាការលំបាកមិនខ្លាចខ្លះនៅក្នុងការបញ្ចេញយោបល់លម្អញ្ញវិញនេះយើងឃើញថាវិជាបរដ្ឋខ្លះថាការព្យាបាលគ្រឿងញៀនចំពោះស្ត្រីមានការលំបាកជាងបរោះឯមតិខ្លះថាដូចតែគ្នាចំពោះលោកវិញតើបទពិសោធន៍យ៉ាងម៉េចដែរសម្រាប់ខ្ញុំយល់ឃើញថាវាដូចគ្នាប៉ុន្តែតម្រូវការរបស់ស្ត្រីអាចខុសគ្នាស្ត្រីគឺត្រៀមទីអាគារមួយដែលមានការបាត់បង់ហើយមួយទៀតត្រូវមានដូចជាបន្ទប់ទឹកហើយត្រូវមានកន្លែងព្យាបាលកន្លែងពិនិត្យតាមដានអាការៈរោគរបស់គាត់នោះគឺយើងត្រូវការមានកន្លែងបន្ទប់ឲ្យត្រឹមត្រូវហើយអាគារមួយទៀតយើងមិនអាចដាក់លាយលំជាមួយបរិសុទ្ធបានទេស្ត្រីគឺនៅក្រុមដោយឡែកហើយបរិសុទ្ធគឺនៅក្រុមដោយឡែកបាទទឹកបានចា៎ហេតុអីទៅព្រោះយើងយល់ឃើញថាការប្រើប្រាស់គ្រឿងញៀនបើសិនណាយើងដាក់លាយលំគ្នាវាអាចឈានទៅដល់កម្រិតមានការទំនាក់ទំនងគ្នាហើយការ
ประพฤติบอกรนั่งอาไปคอนั่งบอดเชียบอมดาลวกีจะให้จิตมันต่อติดนี่นี่ชมสูงมันจริงลูกนั่งตึกเจสันกิจตามด้านเจสนาบรรยากาศมาเยือนได้ได้อัมพีกาควักขาดเสวะเชียบาลบรรสามกรึงเยียนจมพูสตรีได้ประประกรึงเยียนจะสมจริงการวิธีสมทบรบตุรตุจิตกัมพูชีบานสับสายรุดมาขายปิบัติจักรแสดงอัมพีวิธีทรัพย์เชียบาลบรรสามกรึงเยียนนั่งปริยากาศรุ่นนรบจุกจุดในโรงครัวได้ซาทนำเยียนปนตายไว้เด็กกูไอจับอารมณ์นุสเตอร์แต่กรบกันไล่ออกรุ่มเชียบาลบรรทราบกรุงเย็นแต่งอ้อในขนมปฏิกรมปุจิหะมันเมียนวัตมิตรบายจุบเต้ได้รองครูได้สาธน้ำเย็นเลยตามการประดับประดิมิ้นปีมันเตรจุ่มนี้ระบอองกาคันนะบ้านเหม็นเจียธาในขนมปฏิกรมปุจิปมเมียนกันไล่เชียบาลสเตรเย็นทนำไอกรบกรอนเลยเนี่ยแต่ปลากรุงเย็นหลายจุดเพชรบุรีน้องก่อนเมียนจุ่มนวลจานเชียงสเตรนี่เราบ่ายยื่นมือตามการแจกสดายปัตตาอาจจะมูลหายไปมนุษย์ไร้ก่อการปราชานะปัตตาก่อนในแหล่บังในลายก่อนเมียนการเข้ามาเอียนเชียงบัวรอบ่าจังไห้ก่อนอาจสมงอมในเตะบ่าสมงอมตรอมมาไว้แต่ก่อนเธอก็ก่อนในเตะจังชีกาหลุมบ้าโรคกรมโกดายอังกามูจมล้วนมันทาคางยืนมันทาคางเกเรจังคือผีบ้าโรคกรมโกดายได้เชื่อสตรีกำนับได้สดได้อยู่กับจนรองครัวได้สาธนามยิ้นบานรีโปรปิตกเวตินีระบักลุ้นนังเพียบสาวสดายเนอไว้เด็กคลุ้นบานประพฤติขนมเปี๊ยะอัตเต้ตะกาปนท้ายมันแมนมีแต่บัวรอเต้ได้รองครัวได้สาธนามยิ้นปัจจุบันนี้มีสตรีได้รองครัวได้สาธนามยิ้นได้ปนท้ายปุ่มมีระบายกาจะบานล้ออ่างอัมพีตูเล็กไอปุ่ดประกอบเลยตามปัดมันแพ้โอเตียนยมลำใบทาหายปลาปลาคืนเย็นนั้นยมวยจัดยมทาจังสนับตมงนนะการยมทอดตะเปตื้อคือบ่อยังเตยยังเตยตามเพื่อเตยกับบ้าบอลอยู่จังสเตียหลังห้าวหมอสเตียแบบโดนแกงจังสแกงวิลล์ลดยอดเปย์จ่อไปยังเผลอคลังอ่ะที่บ้องพอดยมอัดเลยแต่ตัวไปปูมายมมาเล่นเตียมันเออหมวยยังไงเกติงทนายมยอมมาเตียยมห่องไงยังเตยเกย์บุคอมยมช่วยยมอัดช่วยดับเปย์ยมมินประเดี๋ยวมินเอ็งยมว่าจัดแต่ยมสะช่วยมวยเกย์มาจังงั้นก็ยอมไงมาบุญแผงขอบยังบาตามกับดับปอดมิ้นตามระยะตุรสับประบาดอ้อมเนียดอมเซนไอซายสกขามีบิงเชียกากองรีจวบทัดลึกไตโปรตีบ้านในดังถากองรีจวบทัดบ้านบังการกันไล่ผีบาลอบรมหนุ่มปัดสารทิศยินมันเกี่ยบังอ้อในขนมโปรตีก้มปิจีไดมิ้นตีตั้งในตามบรรดาแขกมือจำนวนโดยจีแขกบันตีมิ้นเจนังบัดน้ำโบเจดามตัวใบจีไออยากดอมมันอ้าอังคานี่คือจีบรรทุกมุ้ยบรรทายเลือกการเงินสนุรบกลุ่นก่อดาวิปนท้ายมิ้นสำนูบันจอดสุธาให้แต่ไว้ในขนมกันไล่ผีบาลไดมิ้นตีตั้งในขนมบันตีแตงนู้มันติดตัวผีบาลสตรีได้ยินทนายพ้องการยินกลือยินนี่มันแม่นแต่จะพูดบอกเลยแม่นจะพูดอยู่จนเลยก็มีนรีได้ปันไตนรีที่เบี้ยติดเชียงอยู่จนยืงเบียนกับนัดจังได้จังแต่ตู้ได้พวกเราหมอเมกาแต่ตู้เบี้ยปุ่มได้นาเชียบ้าเจริญได้มีนโกนแต่เชียนรีต้องจังอยู่หมอกหน้ายืงปันไตก็หลายยืงย้อมมันอายแต่ตัวโยบ้านลอยซาท่าคือจะสบายไงในกลายย้อมนี่เหมือนเชียเหมือนเดิมที่คือเชียกลายมุ้ยสนับอบรมได้เครื่องยืนแบบนั้นไงปัญหาหลายจอมนี่คือเนื้อตรงปฏิยแต่มาดองวิยืนปฏิยยืนตีมุ้ยตีตังยังโต้ตีปีไรปฏิยจังการนายยังตะตัวในรีม้ายังเถื่อนเมกาใบใจยืนมันไอ้ในจะบงจะบอลที่บ้านนี่จังรัฐแต่เพียบบอยืนยืนอาจมีกำลังทำแต่ตัวบอลตามการบัญชีปีอดอมเสนาไตรรถเรียงมาแทนเตียถ่าเมียงกตาจรานยังได้จำรวนไอกองเรียกอวตารปีบะสมรจิตขนกาตัวตัวอยู่อัตเตอร์รองครูได้สาธนำเย็นบกจีบาลให้ขนมจำนำให้พอลเตียงนุกคือขมิ้นมูลให้เตรียมอังนิรีลายตาลอได้หรือเต้ประสนบากำลังมีสมัติเกตตัวตัวจีบาบันแทนสตรีได้เย็นทนำย่อมมันโยคือท่าคู่อัดดักขนมมันดลได้เชี่ยวมันดลรีบจำครุกครองน้อยมันนกบาลรื้อมวยกับกระทรวงมหาดไทยยมโยเคยถากู้ดักจีมวยนางมันอสกสังกบเก็กให้บประสาแต่เตี้ยมันโดนนู้มันกู้หลายหลายเตะมันโดนนู้กู้จีมันโดนมวยแต่นึกคำน้องสหกุมดามเบย์เอาการงี้สู้ในการโบตรลับหมอกวิ่งในยุบทยหรือบางยื้อแต่แทะนึกคำน้องอุปสรรคในการเครื่องยนต์นี่
ដោយឡែកងាកមកមណ្ឌលព្យាបាលគ្រឿងញៀនពន្លឺថ្មីនៅឯព្រែកឯងស្រុកគៀនស្វាយខេត្តកណ្ដាលវិញចម្លើយដែលទទួលបានពីម្ចាស់កន្លែងព្យាបាលគ្រឿងញៀនក៏មានលក្ខណៈស្រដៀងគ្នានឹងមានបញ្ជាការកងរាជវត្ថុខេត្តបន្ទាយមានជ័យដែរទីនេះគឺយើងទទួលក្មេងប្រុសសិនដំណាក់ការទី1ប៉ុន្តែស្រីគឺយើងទទួលតែប៉ុន្មានយើងអត់មានទីតាំងយើងមិនអាចដាក់ជាមួយគ្នាបានទេស្រីនិងប្រុសនោះគឺយើងមិនអាចដាក់ជាមួយគ្នាបានទេខ្ញុំដកពិសោធន៍មើលហើយខ្ញុំតាមមើលដូចជាមណ្ឌលគេគេមានតួស្រីអង្គប្រុសនៅជាមួយគ្នាចំពោះច្បល់ខ្ញុំមិនមែនថាមិនគិតទេឬស្រីខ្ញុំគិតណាខ្ញុំចង់ទទួលណាប៉ុន្តែយើងអត់មានកន្លែងទីតាំងដែលទទួលគាត់នៅស្នាក់នៅយើងមិនអាចយកមកដាក់ជាមួយគ្នាបាននឹងចំពោះក្មេងស្រីនឹងពេកប្រុសហ្នឹងគឺអស់លោកដឹងហើយប្រើប្រាស់តែក្មេងប្រើប្រាស់ហ្នឹងគឺវាមានភាពមិនប្រក្រតីដាក់គ្នាទៅវិញទៅមកគឺយើងពិបាកព្យាបាលរសាក្មេងស្រីមិនដូចក្មេងយើងប្រុសទេក្មេងប្រុសយើងអាចស្មាតោសយើងអាចដោះអាវបានបាទយើងអាចមុជទឹកត្រាំតកខ្លួនទៅទេបានឧទាហរណ៍អញ្ចឹងណាទៅពេលវាធ្វើទុកខ្លាំងតែបើក្មេងស្រីអត់អាចទេបាទសូម្បីតែនារីគ្នាឯងគ្រូពេទ្យជាស្រីហើយទៅព្យាបាលស្រីហ្នឹងក៏មិនអាចដោយអស់ពីចិត្តដែរមានភាពខ្មាស់អៀនច្រើនបាទសមាគមអប់រំព្យាបាលជនប្រើប្រាស់គ្រឿងញៀននិងបណ្ដុះបណ្ដាលចំណេះដឹង DTA ដែលមានទីតាំងនៅរាជធានីភ្នំពេញគឺជាកន្លែងឯកជនមួយដែលទទួលព្យាបាលអ្នកញៀនឆ្នាំទាំងបុរសនិងស្ត្រីក្នុងរយៈពេល5ខែក្នុងឆ្នាំ2010នេះមានជនរងគ្រោះសរុបចំនួន285នាក់ដែលក្នុងចំណោមនោះមានស្ត្រីចំនួន42នាក់ហើយការព្យាបាលតម្រូវឲ្យមានការបង់ថ្លៃជាជាក់ស្ដែងស្ត្រីមានការលំបាកជាងបុរសពីព្រោះគេមានចរិតងក់ងោពុតបុតច្រើនហើយជំងឺជាច្រើនដែលយើងពិបាកយើងពិបាកមើលស្ត្រីប៉ុន្តែទោះជាយ៉ាងណាការបយលការអប់រំសមត្ថភាពរបស់ក្រុមទូពេទ្យខ្ញុំថាមិនយូរប្រហែលគេនឹងយល់គេនឹងផ្លាស់ប្ដូរมันបង្កលំបាកអីស្មុគស្មាញធ្ងន់ធ្ងរទេប៉ុន្តែដំបូងគឺថាមានការលំបាកជាងរបស់មែនបាទតាមការបញ្ចេញមតិពីយុវតីរូបនេះថានាងបានសម្រេចចិត្តទៅព្យាបាលនៅប្រទេសថៃព្រោះតែមិនចង់ឲ្យគេស្គាល់ច្បាប់វេទនីបងអើយគេព្យាបាលតាមក្បួនថៃហ្នឹងគេឲ្យយើងហូបទឹកម្ដងមកឆុងពេត្រូហើយគេដាក់ទឹកថ្នាំគេប៉ុណ្ណាគេបញ្ច្រក់យើងដំបូងផុតហើយដល់ពេលគេឲ្យយើងដាក់ហូបហើយយើងគេវាយស្គាល់យើងប្រឡប់ហ្នឹងប្រឡប់ហើយយើងផឹកទឹកផឹកទឹកទឹកមកធុងបេត្រូនឹងផឹកម្ដងពីការបាយការអញ្ចឹងយកដៃលក់គួរល្អគេឲ្យយើងស្ទីមឲ្យយើងអីដូចរបៀបក្បួនថៃអញ្ចឹងបានខ្ញុំហើយបានពីអាទិត្យហ្នឹងមកខ្ញុំបកមកស្រុកខ្មែរមកវិញមកហើយខ្ញុំទៅប្រព្រឹត្តលើដើមខ្ញុំមានអារម្មណ៍ទូចិត្តមួយដែរតែអញ្ចឹងបានខ្ញុំចង់ឲ្យមានរដ្ឋាភិបាលឲ្យមានសមាគមមួយដែលផ្ដាច់គ្រឿងញៀនរបស់មនុស្សស្រីហើយឲ្យមានមនុស្សស្រីមានមុខជំនាញថាបើអ្វីដែលគាត់ផ្ដាច់ហើយគាត់ចេញមកគាត់មានមុខជំនាញអញ្ចឹងគាត់អត់អាចវិលទៅរដ្ឋធានីដើមវិញទេសូមឲ្យសម្ដេចហ៊ុនសែនជួយផ្ដល់មណ្ឌលស្ត្រីកែប្រែខ្ញុំសូមសំណូមពរឲ្យរដ្ឋាភិបាលឲ្យមានកន្លែងព្យាបាលរបស់ស្ត្រីអត់ឲ្យលោកលំជាមួយមនុស្សប្រុសក្នុងពេលថ្មីថ្មីនេះកន្លែងព្យាបាលគ្រឿងញៀនអាកាសខ្ញុំដែលស្ថិតក្រោមការគ្រប់គ្រងរបស់សាលារាជធានីភ្នំពេញក៏បានកសាងនៅអគារមួយបន្ថែមទៀតសម្រាប់ព្យាបាលយុវតីដែលរងគ្រោះដោយសារថ្នាំញៀនតាមការអះអាងពីអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនថានៅក្នុងឆ្នាំ2010នេះពុំមានរបាយការណ៍ច្បាស់លាស់ណាមួយបង្ហាញថាមានស្ត្រីប៉ុន្មានភាគរយដែលញៀនថ្នាំនោះទេប៉ុន្តែបើយោងតាមរបាយការណ៍របស់អង្គការសហប្រជាជាតិស្ដីពីក្រឹតកម្មគ្រឿងញៀនដែលហៅកាត់ថា UNODC កាលពីឆ្នាំ2005បានបង្ហាញថាក្នុងចំណោមស្ត្រីខារ៉ាអូខេចំនួន400នាក់មាន333នាក់ដែលបានប្រើប្រាស់ថ្នាំញៀនយ៉ាងហោចណាស់ក៏ម្ដងដែរគឺស្មើនឹង 83.3% ហើយប្រភេទថ្នាំដែលគេប្រើប្រាស់មាន 9% គឺយ៉ាម៉ាលោកជាដំបូងនេះនាងខ្ញុំសូមអញ្ជើញលោកជួយពន្យល់បន្តិចថាតើកត្តាអ្វីខ្លះដែលជំរុញឲ្យស្ត្រីនឹងប្រើប្រាស់គ្រឿងញៀនដូចបុរសដែរស្ត្រីដែលធ្វើការងារយប់គឺត្រូវការបំបត្តិងួយគេងត្រូវការកម្លាំងត្រូវការដើម្បីយកចិត្តទុកដាក់មួយភ្ញៀវហើយដើម្បីតម្រូវការជាមួយនឹងសម្រស់ធ្វើម៉េចឲ្យមានសម្រស់នៅទៅតែញឹមនៅទៅស្រស់ដើម្បីប្រើភាពតេកទៀងពិសេសមានករណីខ្លះទៅក៏គាត់មិនចង់នឹកឃើញការដល់ប្រើប្រាស់នេះដែរប៉ុន្តែគាត់ថាតម្រូវការរបស់ភ្ញៀវភាពច្រើនបើសិនណាភ្ញៀវមានត្រូវការដែលស្ត្រីទៅកំដរពេលយប់គឺហើយភ្ញៀវនោះគឺគាត់កំពុងតែប្រើប្រាស់ថ្នាំញៀនអញ្ចឹងបើសិនណាស្ត្រីយើងមិនប្រើប្រាស់ថ្នាំញៀនធ្វើឲ្យកម្លាំងនឹងវាអាចខុសគ្នា
វាអត់ស៊ីចង្វាក់គ្នាទេហើយស្ត្រីយើងសំខាន់ដែលត្រូវធ្វើការនោះគឺគាត់ត្រូវការលុយត្រូវការសម្ភារៈត្រូវការតុបតែងខ្លួនដូច្នេះទៅអាចបង្ខំចិត្តឲ្យគាត់នឹងចូលទៅការប្រើប្រាស់ប្រឡូកក្នុងគ្រឿងញៀននេះដែរបាទសូមអរគុណចា៎បើតាមប្រសាសន៍របស់លោកស្ត្រីដែលភាកច្រើនប្រើប្រាស់គ្រឿងញៀនគឺជាស្ត្រីដែលបម្រើផ្លូវភេទអឺវាមិនចាំបាច់ដល់បម្រើផ្លូវភេទទេភាកច្រើនគ្រាន់តែត្រូវការកម្លាំងត្រូវការអត់ល្ងួយយប់ហើយពិសេសទៀតគឺស្ត្រីដែលគ្នាបាត់បង់ការងារធ្វើដូចជាការបាត់រោងចក្រដូចជាការបាត់ភោជនីយដ្ឋាននានាជាដើមចឹងទៅធ្វើឲ្យគាត់នឹងអត់មានជំរើសដើម្បីទៅរើសការងារអ្វីធ្វើហើយមួយទៀតងាកមកមើលខ្លួនឯងនេះគឺកម្រិតវប្បធម៌វាទាបហើយណាក់ដែលរើសតម្រូវការធ្វើការងារសមរម្យតាមសង្គមនឹងគឺគេត្រូវការកម្រិតដូច្នេះទៅធ្វើឲ្យពួកគាត់នឹងខកខានហើយពួកគាត់នឹងមានអារម្មណ៍អត់សូវសប្បាយចិត្តទៀតគាត់អាចសម្រេចចិត្តឈប់ពីរោងចក្រងាកទៅរកការអូខេឬក៏សេវាកំសាន្តតែម្ដងបាទពួកគេច្រើនតែនៅក្នុងវ័យណាទៅតាមយើងអង្កេតមើលកន្លងមកគឺបើនិយាយពីសិស្សវិញវាអាចមានចាប់ពី15ឆ្នាំឡើងទៅដល់27ឆ្នាំតែបើស្រីបម្រើសេវាកំសាន្តនោះភាគច្រើនគឺអាយុ16 17ឆ្នាំដល់អាយុ25ឆ្នាំ27ឆ្នាំនឹងគឺជាប្រើប្រាស់ច្រើនបាទតាមរបាយការណ៍របស់អង្គការ UNODC នឹងបានបង្ហាញថាស្ត្រីខារ៉ាអូខេដល់ទៅជាង 83% ឯណោះដែលប្រើប្រាស់គ្រឿងញៀនបើតាមមើលទៅអត្រានេះហាក់ដូចជាខ្ពស់ហើយហាក់ដូចជាប្រទេសកម្ពុជាយើងមានការចែកចាយគ្រឿងញៀនទូលំទូលាយណាស់តើលោកយល់ឃើញយ៉ាងណាដែរចំពោះរបាយការណ៍នេះសម្រាប់ខ្ញុំខ្ញុំយល់ឃើញថាអានេះប្រហែលជាដោយកន្លែងដោយតំបន់ហើយការស្រាវជ្រាវរបស់ក្រុមមួយនោះគឺប្រហែលជាគាត់មិនអាចយកតំបន់ច្រើនបានអញ្ចឹងខ្ញុំយល់ឃើញថាជួនកាលទៅគាត់អាចទៅតំបន់មួយហើយតំបន់នោះជាតំបន់កន្លែងដែលប្រើច្រើនហើយគាត់អត់បានយកមកដើម្បីទូទាត់ឬក៏ថ្លឹងថ្លែងជាមួយនឹងតំបន់ដែលគេអត់ប្រើនឹងអញ្ចឹងធ្វើអត្រានេះធ្វើឲ្យយើងមានការបារម្ភដូចគ្នាគ្រាន់តែឃើញអត្រាដែល 83% ក្នុងចំណោមស្ត្រីគឺយើងមានការផ្អើលហើយយើងមានការបារម្ភថាមែនទែនប៉ុន្តែគាត់ថាយើងមានចំហមួយមានចំហមួយពិតប្រាកដថាវាមិនដល់ដល់ថ្នាក់នោះទេហើយយើងគិតថាខាងយើងដតីទៀតអង្គការដតីទៀតមួយចំនួនទៀតគឺយើងរកឃើញនោះប្រហែលជា 23% តែប៉ុណ្ណោះបាទគ្រាន់តែប្រហែលតែវាអត់តាន់ប្រកបទៀតអញ្ចឹងខ្ញុំមើលឃើញថាទិន្នន័យដែល 83% ហ្នឹងគឺធ្វើឲ្យប្រទេសជាតិយើងអាចអាប់អូនហើយសង្ស័យថាទិន្នន័យអស់ហ្នឹងអត់ច្បាស់អញ្ចឹងទៅធ្វើឲ្យវាមានការប្រតិកម្មទិន្នន័យដូចគ្នានោះអាចប្រតិកម្មមួយគ្នាបានបាទអញ្ចឹងសូមអរគុណហើយយើងដឹងហើយថានៅក្នុងការប្រើប្រាស់គ្រឿងញៀននេះមិនថាបុរសមិនថាស្ត្រីទេសុទ្ធតែជាជនរងគ្រោះដូចគ្នាក៏ប៉ុន្តែនៅពេលដែលពួកគេស្វែងរកការព្យាបាលដើម្បីបន្សាបនឹងយើងឃើញថាស្ថាប័ននេះដែលពាក់ព័ន្ធទៅនឹងការបន្សាបព្យាបាលគ្រឿងញៀននឹងហាក់ដូចជាផ្ដល់អតិភិបទៅលើបុរសច្រើនជាងស្ត្រីអាចមកពីស្ត្រីមិនហ៊ានចេញមុខហើយធ្វើឲ្យចំនួនស្ត្រីតិចឬមួយក៏មកពីកត្តាអ្វីផ្សេងបាទការពិតទៅយើងគិតទាំងអស់គ្នាយើងគិតទាំងអស់គ្នាមិនមែនថាផ្ដោតទៅលើតើបុរសច្រើនជាងទេប៉ុន្តែគួរឲ្យកលេសមើលមកវិញថាកន្លងមកគឺមានបណ្ដលក៏ដូចជាក្លឹបហើយកន្លែងផ្ដាច់សេវាគ្រឿងញៀនភៀបាលនោះគឺនៅមានកម្រិតចា៎ដល់នៅមានកម្រិតអញ្ចឹងទៅជំរុញឲ្យអង្គការស៊ីវិលក៏ដូចជាបណ្ដលទាំងអស់ហ្នឹងត្រូវមានជំរើសចា៎ជំរើសគឺជំរើសទី1និងជំរើសទី2ខ្ញុំយល់ថាបញ្ហាវិភាសាគ្នាដើម្បីសង្គ្រោះដល់បរិសុទ្ធស្ត្រីហ្នឹងគឺយើងធ្វើទៅជំហាននីមួយនីមួយយើងមើលឃើញថាបរិសុទ្ធគឺជាអ្នកបង្កហើយបង្កើតបញ្ហាច្រើនមែនទែនដូចជាបង្កអំពើហិង្សានៅក្នុងគ្រួសារបំផ្លាញទ្រព្យសម្បត្តិក្នុងគ្រួសារបង្កអសន្តិសុខក្នុងសហគមន៍ក៏ដូចជាសង្គមជាតិហើយក៏នៅតែមានអំពើហិង្សាជាមួយនឹងសមត្ថកិច្ចក៏មានផងដែរហើយជាមួយនឹងអ្នកជិតខាងក្នុងភូមិអញ្ចឹងហើយខាងបណ្ដុលដែលមានជាម្ដងអសន្នត្រូវផ្ដល់អត្ថប្រយោជន៍ទៅដល់បុរសហើយសូមអធិស្ឋានពីស្ត្រីផងដែរថាយើងទាំងអស់គ្នានឹងកំពុងតែគិតគូរហើយជាពិសេសទៅមានបណ្ដុលផ្សេងៗទៀតគេនឹងត្រៀមបើកជួយសង្គ្រោះទៅដល់ស្ត្រីព្រោះរឿងស្ត្រីមួយគឺត្រូវការធនធាននឹងច្រើនណាស់ជាបន្តទៀតនេះនាងខ្ញុំសូមអញ្ជើញទូទស្សនិកជននឹងលោកតាមដានទស្សនាបទយកការរបស់យើងជាបន្តទៀតដែលតាក់ទងទៅនឹងការបង់ថ្លៃសេវាទៅលើការព្យាបាលគ្រឿងញៀនសូមអញ្ជើញអ
ៅប្រទេសកម្ពុជាមានកន្លែងព្យាបាលអប់រំនិងផ្ដាច់គ្រឿងញៀនចំនួន22កន្លែងដែលជាកន្លែងព្យាបាលរបស់រដ្ឋប៉ុន្តែគូបញ្ជាក់ថាក្នុងចំណោមកន្លែងទាំងនោះសុទ្ធតែមិនទាន់ទទួលយុវតីញៀនថ្នាំមកព្យាបាលនៅឡើយថ្នាំញៀនមិនត្រឹមតែធ្វើឲ្យសន្តិសុខសង្គមធ្លាក់ចុះប៉ុណ្ណោះទេប៉ុន្តែវាក៏ធ្វើឲ្យបាត់បង់ធនធានមនុស្សក៏ដូចជាការចំណាយថវិកាជាច្រើនក្នុងការព្យាបាលនិងស្ដារនីតិសម្បទាដល់ជនរងគ្រោះហើយអ្វីដែលជាបញ្ហាធ្ងន់ធ្ងរថែមទៀតនោះគឺរដ្ឋខ្វះថវិកាផ្ដល់ដល់កន្លែងព្យាបាលទាំងនោះកាលពីដើមឡើយឯកសារជាច្រើនបានគិតបាននិយាយនិងបានសរសេរបានប្រាប់ថាម្នាក់ៗព្យាបាលក្នុងការបន្សាបហើយបានគេស្ដារនីតិសម្បទាបើនិយាយអំពីការបន្សាបហ្នឹងគឺត្រូវចំណាយប្រាក់ពី4ទៅ500ដុល្លារសហរដ្ឋអាមេរិកតែរយៈកាលនៃការបន្សាបគឺក្នុងរយៈពេលតែពី2សប្ដាហ៍ទៅ4សប្ដាហ៍អញ្ចឹងបើក្នុងស្ថានភាពដែលគាត់មានការញៀនក្នុងកម្រិតមួយដែលអាចសង្គ្រោះបានគាត់ចំណាយថវិកាតិចរយៈពេលខ្លីហើយអាចជាសះស្បើយមិនលប់ឡើងវិញចំណែកផលប៉ះពាល់មួយទៀតប្រសិនបើគាត់ប្រើក្នុងរយៈពេលយូរហើយប្រភេទគ្រឿងញៀននឹងមានចរិតប្រកបហន់រាយធ្ងន់ធ្ងរហើយប៉ះពាល់ទៅលើសុខភាពនិងសរីរាង្គមួយចំនួនរបស់បុគ្គលនឹងធ្ងន់ធ្ងរក៏ពិបាកធ្វើការព្យាបាលហើយបើព្យាបាលហើយក៏មិនជាដូចដើមវិញដែរភាគច្រើនគឺមានការលប់ឡើងវិញអញ្ចឹងយើងពិបាកកំណត់ឲ្យជាលក្ខណៈសច្ចានុមត្តថាតើម្នាក់ៗត្រូវចំណាយប៉ុណ្ណាប៉ុន្តែជាមធ្យមមិនត្រូវចំណាយថវិកាខ្ពស់ណាអញ្ចឹងខ្ញុំយល់ឃើញថាមាននាមជាមណ្ឌលសុខភាពសំដៅជាមណ្ឌលព្យាបាលគ្រឿងញៀនរបស់រដ្ឋតែថវិកាខ្ញុំមិនយល់ឃើញថាមានទេដូច្នេះជាការចាំបាច់ណាស់នៅក្នុងថវិកាជាតិហ្នឹងត្រូវតែត្រៀមលក្ខណៈសម្រាប់បញ្ហាសង្គមទាំងអស់នេះអញ្ចឹងយើងត្រូវតម្លើងនៅថវិកាជាតិក្នុងវិស័យសង្គមវិទ្យានេះត្រូវយ៉ាងតិចណាស់ 30% នៃថវិកាជាតិឥឡូវយើងមិនដល់ដល់ 30% ទេហើយបើយើងមើលទៅកញ្ចប់លុយនៃក្រសួងសង្គមវិទ្យាគឺតិចទុយបំផុតគឺមិនដល់ 1% ផងតើឲ្យក្រសួងសង្គមវិទ្យាធ្វើអ្វីកើតវាគឺជាបន្ទុកធ្ងន់ធ្ងរមួយដែលរាជរដ្ឋាភិបាលកម្ពុជាត្រូវប្រឈមមុខដោះស្រាយដោយឡែកក្នុងការព្យាបាលស្ដារនីតិសម្បទាដល់ជនរងគ្រោះដោយសារថ្នាំញៀនគឺត្រូវចំណាយលុយតាមការបញ្ចេញមតិពីអ្នកគ្រប់គ្រងកន្លែងព្យាបាលទាំងនោះថាពួកគាត់មិនអាចពឹងផ្អែកទាំងស្រុងលើថវិការដ្ឋឡើយប្រសិនបើបែបនេះមែនតើកន្លងមកកន្លែងទាំងនោះបានលុយមកពីណាដើម្បីព្យាបាលជនរងគ្រោះពាក់ព័ន្ធចំណុចទៅនេះគឺខ្ញុំអាចនិយាយបានថាវាមិនមានការកំណត់ទេប៉ុន្តែឪពុកម្ដាយអាណាព្យាបាលទូសាដែលគេមានជីវភាពខ្ពស់គឺគេអាចមកគឺយើងពៀវនីឲ្យគាត់ចូលរួមដើម្បីបានថវិកាហ្នឹងជួយដល់អ្នកដែលមិនបានអ្នកដែលមិនមានលទ្ធភាពហើយជាពិសេសទៅទៀតបច្ចុប្បន្ននេះគឺអង្គភាពវត្តហាត់ខេត្តទៀមនជ័យយើងខ្ញុំតាំងនាមខ្ញុំតំណាងឲ្យអង្គភាពគឺសូមថ្លែងអំណរគុណដល់សម្ដេចតេជោក៏ដូចជាលោកជំទាវបណ្ឌិតប៊ុនលីហ៊ុនសែនដែលបានបរិច្ចាគថវិកាផ្ទាល់របស់លោកតែម្ដងគឺឧបត្ថម្ភជាប្រចាំតែម្ដងដល់កន្លែងអប់រំដាច់សាជាតិញៀនរបស់យើងខ្ញុំនេះគឺក្នុងមួយខែគឺ5,000 រៀលប្រាក់ដែលគ្រប់គ្រងក្មេងគ្រឿងញៀនសប្ដងគឺបានមកពីអាណាព្យាបាលបងបន្តិចតួចហ្នឹងគឺយកដើម្បីយកមកដើម្បីផ្គុកផ្គងទៅវិញក្មេងព្យាបាលនៅក្នុងនេះផ្គុកផ្គងទៅវិញទោះបីជាមានការអះអាងថាផ្ដោតដោយស្ម័គ្រចិត្តក៏ដោយប៉ុន្តែតាមការបញ្ចេញមតិពីជនរងគ្រោះដែលធ្លាប់ព្យាបាលពួកគេនៅតែតម្រូវឲ្យមានការចំណាយថវិកាខ្លះខ្លះប្រចាំខែនៅកន្លែងដែលពួកគេព្យាបាលមួយខែដំបូងអស់200ជាងបាទហើយទាំងឆ្នាំទាំងថ្លៃគេផលិតធៀមយើងផលិតអីចឹងបងណាដល់ខែទី2 100 150ខែទី3 100ចាប់ពីខែទី4ទៅ80អឺចំពោះការបងថ្លៃអត់សម្បានសម្រាប់ម៉ាក់ប៉ាខ្ញុំព្រោះថាខ្ញុំនៅក្រៅខ្ញុំលើសនឹងទៀតតែកតិនតឹងការចំណាយនេះក៏លោមកតែងតែត្រូវមហាជនទីគុណដោយប្រយោលដោយឡែកលោកជំទាវមួយសុខួយយល់ថាបញ្ហានេះដោយសារតែរាជរដ្ឋាភិបាលគ្មានថវិកាគ្រប់គ្រាន់ជួយដល់ផ្នែកសង្គមគិច្ចឬកន្លែងព្យាបាលទាំងនោះតែទោះជាយ៉ាងណាក៏ដោយលោកជំទាវយល់ថាការព្យាបាលជនរងគ្រោះដោយសារថ្នាំញៀនគួរតែធ្វើដោយមនុស្សធម៌និងគ្មានការចំណាយកងរាជអាវុធហត្ថក្តីនគរបាលក្តីឬក្រសួងសង្គមគិច្ចក្តីផ្ដល់សេវាដោយឥតគិតថ្លៃទោះបីមួយកាក់មួយសេនក៏ដោយមិនត្រូវគិតថ្លៃដល់
chân rong khô thở hai hai chân rong khô nó chia bị sẹt chia khô xa côn chảo này khô xa cây cọ phong cái thò mà là mình nút châu từ sáng nãy mình nút tới cá hộp chốc xua thà tặng ọt nút bàn màu bì na thảm ca sầm rạp hộp chốc thảm ca sầm rạp tinh thân nam thảm ca sầm rạp thái toam sau cấp hiên thảm ca sầm rạp luôn nước bàn màu bì na rót ọt bàn cột cờm đỏ chun thì rót đỏ chun từ prạ bì vót nâng prạ phơ bằng bình tuôn được tí sầm rạp mình tới vô được thò tại phần đó để lấy mẹ đại nhiên mình men chỉ sầm chức bà con để một hạn chế quạt trái tâm mình cả tập cách bỏng thảm cá đầm bay chuối khi nông cá từ nhà há ấy khi ông kết tha dưới mình cô tị tiền thì pro thả cá bỏng cứ bỏng đời sma chất bờ sma chất đã chăm mạch tị tiền thử ấy bỏng đời sma chất sót nơi từ miếng cá rỉ cồn ta cá chia ba chôn rồng cua đời xa tham nhiễm cứ chia cả tập cách trở bỏ nẹn ná nhóm ở miền phía chạy khang đa này tệ sao mà tia đo dù chôn cho xả chuyện nhiên này phần tai này chỉ cà rôm chậm này cà rôm chậm này mui là phần năng đây hai cò vía phơi ao cà rôm chậm này nó mà dân kết tới vì cò vía khó đây đời xa tha dương ban túc sạt nợ bọt là bơ mà chậm luôn đời xa tha bờ sân bờ dương bờ đai bờ đáo cứ du một chân này pa pa thương nhiên này vía tới bờ bớt bọt là bơ xê xê thưa pa pa đào sừng cùm có đôi chia nung cù xa khu này này ធម្មតាទេក្មេងដែលប្រើប្រាស់ថ្នាំញៀនគឺយកមកព្យាបាលមិនស្រួលដូចជាអ្នកឈឺជំងឺអីទេក្មេងដែលប្រើប្រាស់ថ្នាំញៀនគឺជាក្មេងមួយគេថាពិបាកក្នុងការនិយាយពេលណាដែលគាត់ប្រើទៅគឺយើងពិបាកក្នុងការនិយាយអញ្ចឹងទាំងរំយើងយកមកព្យាបាលយើងគឺតែងតែមានជួបការលំបាកហើយមិនអត់ទេបាទប្រៀបធៀបទៅនឹងសេវាព្យាបាលឯកជនវិញសមាគមព្យាបាលជនរងគ្រោះដោយសាធារណមាន DTA បានបង្ហាញតម្លៃព្យាបាលទៅតាមដំណាក់កាលប្រសិនបើជនរងគ្រោះបង់ព្យាបាល3ខែត្រូវចំណាយប្រាក់ចំនួន525ដុល្លារសហរដ្ឋអាមេរិកប្រសិនបើព្យាបាល6ខែត្រូវបង់870ដុល្លារប្រសិនបើគេបង់ព្យាបាលដំណាច់ឆ្នាំតម្លៃ1440ដុល្លារខ្ញុំគាត់ថាសំរុំបងពួកអីនៅក្រៅយើងផ្លាញ់ជាងនឹងទៀតខ្ញុំគាត់ថាយ៉ាប់ណាបសិនបើមានលុយព្យាបាលជំងឺថ្លៃក៏ថ្លៃដែរព្រោះថាធម្មតា1000ឈៀងគឺបើគេថាអ្នកទូទាគេគេថាថោកតែចំពោះគ្រួសារខ្ញុំប្រហែលអាចថ្លៃយើងមានគម្រោងបង្កើតកសាងមជ្ឈមណ្ឌលជាតិសម្រាប់ព្យាបាលនៅស្ដារនីតិសម្បទាអ្នកញៀននៅក្នុងខេត្តព្រះសៀមនុដែលមជ្ឈមណ្ឌលនោះគឺនឹងពង្រីកលទ្ធភាពដើម្បីផ្ទុកអ្នកដែលរងគ្រោះដោយសារគ្មានទាំងបុរសទាំងនារីឲ្យបាន2000អ្នកប៉ុន្តែលទ្ធភាពក្នុងការពង្រីកនិងកសាងចាំដុលនោះត្រូវធ្វើជាជំហានជំហានតាមការបញ្ចេញមតិពីអ្នកវិភាគមួយចំនួនថានេះគ្រាន់តែជាគម្រោងមួយរបស់រាជរដ្ឋាភិបាលនាពេលអនាគតប៉ុណ្ណោះស្ទើរតែគ្រប់កន្លែងព្យាបាលផ្ដាច់សារធាតុញៀនទាំងអស់មិនថារដ្ឋឬឯកជនសុទ្ធតែត្រូវចំណាយថវិកាទុះតិចឬច្រើនបញ្ហានេះបង្កការព្រួយបារម្ភដល់អង្គការសង្គមស៊ីវិលមួយចំនួនថាតើជនក្រីក្រដែលរងគ្រោះដោយសារថ្នាំញៀនមានថវិកាមកពីណាដើម្បីព្យាបាលខ្លួននោះនៅក្នុងបទយកាបាញ់មិញនេះយើងឃើញថាទីកន្លែងដែលសម្រាប់ព្យាបាលបន្សាបគ្រឿងញៀនសុទ្ធតែបង់ប្រាក់ទាំងអស់ទោះតិចក្តីច្រើនក្តីដូច្នេះចំពោះជនក្រីក្រជនអនាថាជាពិសេសស្ត្រីទៅទៀតដូចលោកមានប្រសាសន៍អញ្ចឹងគឺត្រូវការការព្យាបាលមានលក្ខណៈពិសេសជាងបុរសដូច្នេះតើពួកគាត់ធ្វើម៉េចអាចចូលទៅទីនោះបានដើម្បីព្យាបាលខ្លួនការពិតទៅកន្លងមកយើងមើលឃើញគប់មណ្ឌលកែនីតិសម្បទាក៏ដូចជាកន្លែងបន្សាបសុទ្ធតែកន្លែងដែលជាបណ្ដោះអាសន្នហើយយើងក៏លើកមើលទៅផងដែរថាក្រមទាំងអស់នោះមិនទាន់មានគ្រឹះថាវិការណាមួយឲ្យច្បាស់លាស់ចា៎អញ្ចឹងបញ្ហាអនុវត្តរាល់ថ្ងៃខ្ញុំយល់ឃើញជាករណីមួយបណ្ដោះអាសន្នហើយករណីមួយទៅតាមលទ្ធភាពដែលខ្លួនអាចធ្វើបានចា៎ប៉ុន្តែបើសិនណាយើងតម្រូវថាឥឡូវនឹងឲ្យលើកលែងកុំបង់ថ្លៃគ្រប់ករណីទាំងបរិសុទ្ធទាំងស្ត្រីខ្ញុំមើលឃើញថាគ្មាននរណាហ៊ានធ្វើនោះទេចា៎ហើយមួយទៀតទៅបន្ទុកនេះខ្ញុំយល់ឃើញថាមានតរិយរាជរដ្ឋាភិបាលដែរគាត់អាចមានលទ្ធភាពធ្វើហើយអាចព្រីតម្ដងឬក៏មួយចំណែកណានោះប៉ុន្តែបច្ចុប្បន្នហ្នឹងយើងនៅតែធ្វើបណ្ដោះអាសន្នដែរហើយអញ្ចឹងយើងរងចាំខាងរដ្ឋាភិបាលហ្នឹងដើម្បីគាត់ចាត់ចែងតែចាត់ចែងខ្ញុំយល់ឃើញថាមានកម្រិតមានជំហានរបស់គាត់អញ្ចឹងអ្វីហ្នឹងបើតាមខ្ញុំយល់វាស្ថិតនៅការរងចាំរបស់យើងដដែល
តើលោកយល់ឃើញថាការរងចាំនឹងវាហាក់ដូចជាយូរពេកហើយដែរទេករណីនេះខ្ញុំមើលឃើញថាវាយូរប៉ុន្តែបញ្ហាដំណោះស្រាយអ្នកប្រើប្រាស់គ្រឿងញៀនមិនអាចធ្វើជាបន្តបន្តបានទេត្រូវការធនធានច្រើនត្រូវការបច្ចេកទេសធំត្រូវការបច្ចេកទេសខ្ពស់ត្រូវការគ្រប់គ្រងល្អត្រូវការអ្នកផ្ដល់ប្រឹក្សានឹងជាជំនាញមួយហើយយើងត្រូវស្វែងយល់អំពីអារម្មណ៍របស់អ្នកប្រើប្រាស់ថ្នាំញៀនស៊ីជំរោបំផុតទើបយើងធ្វើទៅបានជោគជ័យចា៎បាទទោះបីជាយ៉ាងនេះក្តីតើយើងអាចមានវិធីដើម្បីជួយអ្នកក្រីក្រឲ្យទទួលបានការព្យាបាលដែរទេឥឡូវយើងមានតាមអង្គការមួយចំនួនដែលគាត់បង្កើតដូចជាហើយបណ្ដាលបោះខាងអង្គការខាណាហ្នឹងក៏ទៅបង្កើតខាណាមានជ័យហ្នឹងហើយមួយទៀតទៅផ្ទះបាយតងឯហ្នឹងគឺគាត់ធ្វើបានទៅតាមបណ្ដាលបណ្ដាលឲ្យតាមលទ្ធភាពរបស់គាត់ប៉ុន្តែខ្ញុំមើលឃើញថាណាក់ដែលទៅពិនិត្យព្យាបាលมันបានគេងនៅក្នុងទេចា៎គ្រាន់តែទៅពេលថ្ងៃចា៎ប៉ុន្តែខ្ញុំសួរគាត់ទៅថាហាក់ដូចជាមានមធ្យោបាយធ្វើដំណើរនិងអាហារសម្រន់អញ្ចឹងករណីនេះខ្ញុំមើលឃើញថាវានៅរារែកនៅឡើយព្រោះយើងអត់មានគ្រឹះថាវិការហើយយើងមិនទាន់មានកន្លែងធំទូលាយអញ្ចឹងហើយអ្វីៗគឺมันអាចធ្វើទៅឆ្លើយតបទៅបានភ្លាមភ្លាមទេតាមខ្ញុំយល់ទៅជាករណីនឹងអស់យូរវែងក៏ដោយហើយមួយទៀតបញ្ហាដែលធ្វើទៅត្រូវតែចំណាយថាវិការមួយចំនួនខ្ញុំយល់យើងមិនអាចបន្តទៅតាមមណ្ឌលនឹងទាំងអស់បានទេព្រោះគាត់ត្រូវការថាវិការនឹងខ្ពស់ណាខ្ញុំយល់កន្លងទៅថ្មីថ្មីនេះរដ្ឋាភិបាលយើងទើបតែចាប់ផ្ដើមកសាងមណ្ឌលមួយដើម្បីជួយបន្សាបគ្រឿងញៀនដល់ជនរងគ្រោះតែមណ្ឌលនឹងមានការចាត់ចែងនឹងទិសដៅយ៉ាងដូចម្ដេចខ្លះលោកញៀនបានជ្រាបទេខាងរដ្ឋាភិបាលនឹងក៏ថាឮតែគាត់ត្រៀមនឹងធ្វើបើពីដើមខ្ញុំឮថាមណ្ឌលកែប្រែនឹងរហូតដល់មួយខែត្រូវមានមួយជាមណ្ឌលបណ្ដោះអាសន្ននឹងណាបញ្ចោតឬក៏បន្សាបនឹងប៉ុន្តែកន្លងមកយើងមើលឃើញថាប្រហែលជាមានបញ្ហានៅតុលដែនខ្លះធ្វើឲ្យក្នុងប្រទេសយើងនឹងមានការរារែកឬក៏មានការរាំងស្ទះមួយចំនួនការពិតទៅថាវិការទាំងអស់នេះខ្ញុំមើលឃើញរាជរដ្ឋាភិបាលនឹងចំណាយទៅតាមព្រំដែននឹងច្រើនបងបងយោធាក៏បងប្អូនយោធានៅតាមនេះគឺក៏តម្រូវការច្រើនដល់អញ្ចឹងទៅខាងក្នុងខ្ញុំមើលឃើញថាធ្វើមិនមែនមិនធ្វើទេប៉ុន្តែជាជំហានជំហានឥឡូវនេះឬនិយាយថានឹងរៀបចំធ្វើនៅក្រុងប្រស័យអនុខេត្តប្រស័យអនុនឹងតើមិនដឹងថាដល់កម្រិតណាខ្ញុំអត់ទាន់បានដឹងចា៎តើលោកមានបានជ្រាបថានៅក្នុងមណ្ឌលនេះនឹងមានសេវាសម្រាប់ព្យាបាលស្ត្រីដែរឬទេខ្ញុំគិតថាកាលណារដ្ឋាភិបាលធ្វើគឺត្រូវគិតដល់ស្ត្រីហើយអានឹងជាចាំបាច់មិនអាចធ្វើតែបុរសបានទេព្រោះស្ត្រីក៏ជាជនរងគ្រោះហើយស្ត្រីក៏ជាពលរដ្ឋរបស់យើងមិនមែនជានេះទេអញ្ចឹងអ្វីដែលផ្ដល់អត្ថភាពទៅលើបុរសកន្លងមកដោយសារតែមានដូចខ្ញុំជម្រាបខាងដើមយើងថាវាមានបញ្ហាច្រើនអញ្ចឹងយើងត្រូវសង្គ្រោះជាបន្ទាន់អានឹងយើងទីហោដូចណាត់ឈឺនឹងទីណាត់ជំងឺមួយត្រូវសង្គ្រោះបន្ទាន់ណាត់ជំងឺមួយអាចគេងបានបាទសូមអរគុណចាសសូមថ្លែងអំណរគុណចំពោះប្រសាសន៍បកស្រាយរបស់លោកចាលោកលោកស្រីអ្នកនាងកញ្ញាទូទាំងស្នេហាជនជាទីគោរពកិច្ចពិភាក្សារវាងនាងខ្ញុំនិងលោកប៉ែនសុផាននៅក្នុងពេលនេះសូមបញ្ចប់ទៅត្រឹមនេះជាបន្តទៅទៀតនេះសូមអញ្ជើញលោកអ្នកនាងស្វែងយល់តាមរយៈរបាយការណ៍របស់អ្នករាយការណ៍ព័ត៌មានសម្បត្តិវិញម្ដងសូមអញ្ជើញរហូតមកទល់ពេលនេះការរងគ្រោះដោយសារគ្រាប់មីននិងគ្រាប់មិនទាន់ផ្ទុះនៅតែកើតមានឡើងជារឿយៗនៅតាមបណ្ដាខេត្តមួយចំនួនក្នុងប្រជាណាចក្រកម្ពុជាបទយកការរបស់យើងនៅថ្ងៃនេះតកតងទៅនឹងជីវិតកុមារដែលរងគ្រោះដោយសារគ្រាប់មីននិងគ្រាប់មិនទាន់ផ្ទុះដូច្នេះសូមអញ្ជើញតាមដានទស្សនាបទយកការដូចតទៅទោះបីជាសង្គ្រាមក្នុងប្រទេសបានបញ្ចប់ជាយូរហើយក្តីប្រជាជនជាច្រើននៅតែរងគ្រោះថ្នាក់ដោយសារគ្រាប់មីននិងយុទ្ធភណ្ឌមិនទាន់ផ្ទុះអត្រានៃជនរងគ្រោះបានកើនឡើង 5% ក្នុងរយៈពេល6ខែចុងក្រោយនេះដែលគិតជាតួលេខចំនួននៃអ្នករងគ្រោះមានចំនួន158នាក់ក្នុងចំណោមជនរងគ្រោះទាំងនោះក្រុមយុវជនក៏ជាក្រុមដែលងាយរងគ្រោះមួយដែរយុវជនវត្តហៀជាជនរងគ្រោះវ័យ17ឆ្នាំម្នាក់កាលពីឆ្នាំទៅដោយសារភាពមិនស្គាល់ច្បាស់ពីប្រភេទគ្រាប់មីននិងយុទ្ធភណ្ឌមិនទាន់ផ្ទុះតើមើលគោក្នុងភូមិចាស់គេបោះបង់ចោលដល់ពេលទៅមើលទៅខ្ញុំឃើញបងប្អូនខ្ញុំរឹករបស់ខ្ញុំអត់ស្គាល់មកលេងទៅខ្ញុំឃើញខ្ញុំចង់លេងដែរខ្ញុំសុំវាមើលទៅដល់ពេលនេះថាមើលក៏មើលទៅខ្ញុំចូលមកលេងរហូតតាមគោរហូតគឺគោខ្ញុំចូលមកដំលេងដំរហូតដល់ផ្ទុះទៅហើយបានខ្ញុំសន្លប់មកសន្ទុះទៅមកទៅបងប្អូនខ្ញុំស្រែកហៅគេជួយទៅវា
ឲ្យគេជួយខ្ញុំវារត់ទៅមកប្រាប់ម៉ាក់ខ្ញុំរត់មកភូមិប្រាប់ម៉ាក់ខ្ញុំទៅរបាយការណ៍របស់អាជ្ញាធរគ្រប់គ្រងសកម្មភាពកម្ចាត់មីននិងសង្គ្រោះជនពិការបានបង្ហាញថាជនរងគ្រោះដោយសារគ្រាប់មីនភាគច្រើនជាកសិករអ្នកបើកបរសិស្សនិងក្មេងៗដែលពួកគេទាំងនោះច្រើនតែរងគ្រោះដោយសារតែការចង់ដឹងចង់ឃើញចង់ប៉ះពាល់ហើយនិងកង្វះចំណេះដឹងពីគ្រោះថ្នាក់នៃគ្រាប់មីនការធ្វើកសិកម្មនិងការធ្វើដំណើរនៅក្នុងតំបន់ដែលមានមីនជាដើមខ្ញុំបាទនឹងបានយកកត្រាក់ទៅភ្ជួរដីនៅចំការកព្រៀមដែលដីដែលមិនដឹងថាដែលមានមីនដូច្នេះបានខ្ញុំបើកបរទៅនឹងភ្ជួរបានរយៈពេលតើកន្លះម៉ោងមិននឹងឯងធ្វើឲ្យខ្លួនខ្ញុំនឹងគ្រោះថ្នាក់ដោយសារមីនតោនដែលខ្ញុំដើរទៅរេតចាយយកមីនមកដំអ្នកដែលងាយរងគ្រោះបំផុតគឺបុរសព្រោះបុរសជាអ្នកដែលចេញដើរឆ្ងាយរមុខលបឆ្ងាយហើយស្ត្រីជាអ្នកនៅផ្ទះអញ្ចឹងការរងគ្រោះខ្លាំងគឺសង្កត់ទៅលើបុរសហើយប្រហែលឆ្នាំចុងក្រោយនេះអត្រារងគ្រោះខ្ពស់ជាងគេគឺកុមារដែលអាយុក្រោម15ឆ្នាំចុះតាពិតទៅហើយហើយមើលទៅរូបភាពណាថាខ្លួនឃើញណាថាអត់ឃើញកន្លងមកគេសង្កេតឃើញថាការអប់រំស្តីអំពីបញ្ហាមីននិងយុទ្ធភណ្ឌមិនទាន់ផ្ទុះបានធ្វើឡើងនៅតាមតំបន់ដែលចាត់ទុកថាជាតំបន់ដែលងាយរងគ្រោះនិងក្រុមមនុស្សដែលងាយរងគ្រោះតាមរយៈការអប់រំនេះយើងឃើញថាធ្វើការជាដៃគូដូចជាឧទាហរណ៍ជាមួយក្រសួងអប់រំហើយតាមរយៈគម្រោង Ecozone ដែលជាជំនួយរបស់សហគមន៍អឺរ៉ុបជាដើមយើងធ្វើការសហការយ៉ាងជិតស្និទ្ធជាមួយនឹងក្រសួងកសិកម្មយើងមានរហូតដល់បង្កើតឲ្យមាននៅក្នុងសិភៅសិក្សារបស់ថ្នាក់បឋមសិក្សាថ្នាក់មធ្យមសិក្សានឹងមានបញ្ចូលអំពីការអប់រំយល់ដឹងអំពីក្របមីននិងយុទ្ធភណ្ឌតំផ្ទុះនេះហើយក្រសួងអប់រំក៏បានចូលរួមយ៉ាងសកម្មនៅក្នុងការងារនេះជាមួយនឹងអង្គការ UNICEF អីចឹងជាដើមខ្ញុំអត់ដែលធ្លាប់ស្គាល់ក្របមីនរបស់ខ្ញុំលេងនឹងផងខ្ញុំពេលខ្ញុំទៅរៀនអីឃើញគ្រូបញ្យលខ្ញុំរកដកដែរតែអត់មានរូបភាពក្នុងដែលរបស់ខ្ញុំលេងផងទោះបីជាមានការអប់រំស្ដីអំពីក្របមីនយ៉ាងណាក្ដីក៏មានប្រជាជនកុមារយុវជនមួយចំនួននៅយល់ច្រឡំរវាងអ្វីដែលហៅថាក្របមីននិងក្របមិនទាន់ផ្ទុះនៅឡើយបើតាមនិយមន័យក្របមីនគឺជាក្របដែលគេដាក់ជាអន្ទាក់សម្រាប់ឲ្យមនុស្សជន់ឬដើរតាក់ផ្ទុះរីឯយុទ្ធភណ្ឌមិនទាន់ផ្ទុះវិញគឺជាក្របដែលបានបាញ់ចេញពីកណ្ដុងកំភ្លើងឬទម្លាក់តាមយន្តហោះដែលធ្លាក់មកហើយក៏ប៉ុន្តែមិនទាន់ផ្ទុះនៅឡើយនៅក្នុងនោះអត្រាគ្រោះថ្នាក់ដោយសារក្របមីនបើយើងនិយាយពីក្របមីនមិនមែនជាប្រភេទដែលគាត់ស្គាល់មីនឬមិនស្គាល់មីនទេភាគច្រើនគឺគាត់លេងក្របមីនទេដែលបង្កគ្រោះថ្នាក់គឺបានន័យថាគាត់ជន់ក្របមីននឹងដោយក្របមីនកប់នៅក្នុងដីឬក៏ពេលគាត់ធ្វើកសកម្មដូចជាផ្កាភ្ជួររាស់ជាដើមគាត់ភ្ជួរទៅគាត់កិនទៅលើមីនឬក៏ប៉ះទៅលើមីនតែម្ដងធ្វើឲ្យមីននឹងផ្ទុះឡើងធ្វើឲ្យគាត់របួសស្លាប់ចឹងជាដើមនោះគឺជាប្រភេទដែលប្រភេទក្របមីនប៉ុន្តែបើប្រភេទយុទ្ធភណ្ឌតំទុះយើងឃើញថាចរិតនៃការគ្រោះថ្នាក់នោះខ្លះក៏បង្កឡើងដោយសារតែឃើញក្របមិនតាន់ផ្ទុះយកមកលេងឬក៏ដំវាដោយសារមិនស្គាល់អីចឹងជាដើមអញ្ចឹងចរិតពីរនឹងខុសគ្នារវាងក្របមីននិងយុទ្ធភណ្ឌមិនតាន់ផ្ទុះបាទដោយសារការខិតខំប្រឹងប្រែងពីសំណាក់អង្គការនិងស្ថាប័នជាច្រើនដូចជាស៊ីម៉ាក់ជាដើមដែលកំពុងចុះអប់រំណែនាំពីរបៀបជៀសឲ្យផុតពីគ្រោះថ្នាក់និងធ្វើសកម្មភាពកម្ចាត់មីននិងគ្រាប់មិនទាន់ផ្ទុះនៅតាមចំការមីននានាគេរំពឹងថាវត្តមាននៃគ្រាប់មីននឹងមិនមានទៀតទេនៅលើទឹកដីកម្ពុជាយើងបានកំណត់យកគេហៅភាសាអង់គ្លេសគេហៅ impact free ចង់និយាយថាកម្ពុជានឹងគ្មានការគម្រាមកំហែងដោយសារក្របមីននឹងយុទ្ធភណ្ឌតំទុះបើមិនចឹងទេតើយើងឆែកទាំងអស់ទូទាំងប្រទេសនឹងបានដីទឹកដីយើង 181,035 គីឡូម៉ែត្រការ៉េតើតោះទាំងអស់ទើបយើងអាចធានាបានចឹងផ្អែកតាមទស្សនៈវិស័យនេះរាជរដ្ឋាភិបាលបានស្នើសុំទៅសហគមន៍អន្តរជាតិក្នុងការបន្តអនុវត្តសញ្ញាអន្តរជាតិអូតាវ៉ារហូតដល់ថ្ងៃទី31ខែធ្នូឆ្នាំ2019ហើយយើងសង្ឃឹមថាបើជាមួយនឹងធនធានដែលតាមផែនការដែលយើងគ្រោងទុកយើងនឹងអាចធ្វើបាន
ប្រសិនបើស៊ីម៉ាក់ធ្វើសកម្មភាពបានសម្រេចតាមផែនការដែលបានគ្រោងទុកនោះគេសង្ឃឹមថានឹងមិនមានកុមារឬប្រជាជនរងគ្រោះថ្នាក់ដោយសារគ្រាប់មីននិងគ្រាប់មិនទាន់ផ្ទុះនៅកម្ពុជាទៀតឡើយលោកស្រីពេញមិត្តទូរទស្សន៍ជនជាទីមេត្រីនៅក្នុងសប្តាហ៍នេះនៅសន្តគារ Intercontinental មានបើកវេទិកាកំណត់អភិវឌ្ឍដូច្នេះនៅក្នុងសប្តាហ៍នេះយើងជុំសូមអញ្ជើញលោកស្រីតាមដានបទសម្ភាសន៍របស់ខ្ញុំបាទជុំវិញបញ្ហានេះនេះជាផ្នែកមួយនៃគម្រោងអបអរកិច្ចល្អមូលដ្ឋានដែលជាកម្មវិធីនយោបាយរបស់រាជរដ្ឋាភិបាលយើងធ្វើបែបនេះគឺអំពាវនាវឲ្យមានការចូលរួមពីដៃគូអភិវឌ្ឍន៍នានាទាំងដៃគូនៅក្នុងស្រុកនិងដៃគូនៅក្រៅស្រុកខ្ញុំសង្ឃឹមថាវេទិកាដែលនឹងជជែកគ្នាក្នុងរយៈពេល2ថ្ងៃនេះនឹងបានជាគំនិតជាពន្លឺថ្មីថ្មីបន្ថែមទៀតដើម្បីជំរុញដល់គម្រោងអបអរកិច្ចនេះឲ្យកាន់តែល្អប្រសើរថែមទៀត Well the Asia Foundation in partnership with the Ministry of Interior under the World Bank funded Demand for Good Governance project focusing onenhancing non-state NGO civil society engagement with government institutions on improving governance in Cambodia. So this forum is an opportunity to bring together the government institutions, the non-state actors, media, and many other stakeholders with an opportunity to talk about how to work together to strengthen governance. And as you may have seen upstairs, it's an opportunity for the grant applicants to talk about the projects they are planning to implement and to tell a little bit about the work they do on governance in Cambodia. ការអនុវត្តនៅគោលការណ៍ស្តីពីអបអរកិច្ចនេះវាមានអត្ថន័យជ្រាលជ្រៅណាស់ន័យថាប្រែคลายកែតម្រង់ឬការកែតម្រង់ពីរបៀបគ្រប់គ្រងពីរបៀបចាត់ចែងពីមុនដែលវាមិនល្អដែលវាមានភាពអសកម្មច្រើនឲ្យទៅជាការចាត់ចែងការគ្រប់គ្រងនិងការផ្ដល់សេវាដែលល្អជូនដល់ប្រជាពលរដ្ឋនេះគឺជាចំណុចកលឹះធំណាស់ហើយមិនថាតែវិស័យសេដ្ឋកិច្ចសង្គមនេះវិស័យដទៃទៀតក៏ដូចគ្នាដែររាប់ទាំងវិស័យសន្តិសុខសណ្ដាប់ធ្លាប់សាធារណៈផងដូចនេះគឺចាត់ទុកថាកំណែតម្រង់តាមបែបប្រជាធិបតេយ្យឬក៏ការលើកកម្ពស់ការអភិវឌ្ឍការអភិបាលកិច្ចល្អនេះគឺថាជាកិច្ចការគន្លឹះធំសំខាន់ Well the DFGG project focuses in a number of areas. I think the largest focus is on decentralization and local governance. And a lot of the work that our civil society partners are doing are in cooperation with local government and district government. So that's one of the big themes that we see in this workshop, this forum today. Another important aspect is working with the media and also working on natural resources management. So these are broad themes under which the governance projects under the Demand for Good Governance project are implemented. I think local governance in particular. សម្រាប់ច្រកចេញចូលទីមួយនេះគឺយើងមានកម្មវិធីយូរអង្វែងហើយខ្ញុំគិតថាប្រហែលជាមិនតិចជាង10ឆ្នាំទៅមុខទេបានអាចបង្កើតបានព្រោះដូចជំរាបជូនមិញថាណែម្សិលមិញខ្ញុំក៏បាននិយាយដែរថាខេត្តក្រុង24ខេត្តក្រុងដែលយើងមិនទាន់មានច្រកចេញជើងទៅមួយទេច្រកចេញចូលទៅមួយទេយើងបង្កើតស្រុកមុនហើយស្រុកក្រុងមកដល់ពេលនេះខណ្ឌក្រុងទៅពេលនេះ193ហើយយើងទំធ្វើបាន9ទេហើយឃុំសង្កាត់នៅទូទាំងប្រទេស1621ដែលយើងមិនទាន់មានសោះដូច្នេះគឺថានេះជាកិច្ចការដែលយើងត្រូវបន្តធ្វើបែងឆ្ងាយតទៅទៀតបន្ទាប់ពីនេះយើងខ្ញុំសូមអញ្ជើញលោកលោកស្រីតាមដាននូវចំណាប់អារម្មណ៍របស់កម្មវិធីយើងដូចតទៅបឹងមិនដែលឆ្អែតនិងដាក់ទឹកល្ងាចថ្ងៃយប់ព្រឹកគ្រប់រដូវទឹកភ្លៀងទឹកបូមលិចលំនៅអ្នកស៊ូមិនទៅរងវារីក្លិនទឹកសំអុយលាយសំរាមកំពុងគំរាមកើតរោគាជំលិះប្រពន្ធកូនស្ងួនភ្ញាចិញ្ចាក់គេហាទីអ៊ុលអាក់ទឹកភក់ទឹកជ្រាំលាយទឹកចិត្តនឿយហត់នឹងគិតរឿងអាក្រក់បឹងនេះនឹងលុបរឿងដែលល្អដូចឈ្មោះបង្កក់ជីបង្កប់
កម្មវិធីសមាធិប្រចាំសប្តាហ៍មានផ្សាយជូនទស្សនារៀងរាល់យប់ថ្ងៃអាទិត្យក្រោយកម្មវិធីព័ត៌មាននិងផ្សាយជូនឡើងវិញលើកទី1រៀងរាល់ថ្ងៃច័ន្ទវេលាម៉ោង1រសៀលលើកទី2រៀងរាល់ម៉ោង1ទៀបភ្លឺថ្ងៃពុធលោកអ្នកអាចទស្សនាគេហទំព័រឬចូលរួមបញ្ចេញមតិយោបល់តាមរយៈ SMS និង Email ដែលមាននៅលើកញ្ចក់ទូរទស្សន៍ស្រាប់ប្រសិនបើលោកអ្នកចង់ទស្សនាវីដេអូកម្មវិធីសមាធិប្រចាំសប្តាហ៍លើប្រព័ន្ធអ៊ីនធឺណិតលោកអ្នកគ្រាន់តែចូលទៅប្រព័ន្ធ website www.equitycam.tv នោះជាការស្រេច som krob chimbeu su lo rosei turuteskichun che ti krob ni khue che kamavithi samathor pracham sapada ti 156 prathan bot thom ne knong sapara ni som boraya ampi ka ban sam krunyien chompu satrey ning ka bong khlai seva knong ka phiebal krunyien om doy ka pivisa ne knong saryo chmuoy viekmun me bavisaot ri ae prathan bot khlei banhang pi ka rong kruh robos kuma da sa krob min krob ni mon tom ptu ning avut yutthapon វគ្គនយោបាយនិងសង្គមលោកអ៊ុយបមីនឹងបង្ហាញជូនលោកអ្នកអំពីវិធីការកំណត់អភិវឌ្ឍចុងបញ្ចប់កម្មវិធីគឺចំណាប់រំកម្មវិធីសមាធិប្រចាំសប្តាហ៍ទី156ស្តីពីការគម្រាមកំហែងដោយទឹកលិចនៅតំបន់បង្កក់មុនទស្សនាប្រធានបទក្រុមកម្មវិធីបានជួបសម្ភាសន៍ជាមួយមហាជនតាក់ទងដល់ការយល់ដឹងអំពីស្ត្រីប្រើប្រាស់គ្រឿងញៀនកម្ពុជាបានចាត់ទុកស្ត្រីគឺជាមនុស្សដ៏សំខាន់នៅក្នុងគ្រួសារនិងក្នុងសង្គមហើយរដ្ឋាភិបាលកម្ពុជាបានលើកស្ទួយស្ត្រីឲ្យមានសិទ្ធិស្មើនឹងបុរសចូលរួមការងារសង្គមជាពិសេសស្ត្រីគឺជាឆ្អឹងខ្នងនៃសេដ្ឋកិច្ចសង្គមជាតិប៉ុន្តែការចរាចរគ្រឿងញៀននៅកម្ពុជាបានធ្វើឲ្យប៉ះពាល់ដល់យុវជននិងយុវតីយើងនាពេលបច្ចុប្បន្នកម្ពុជាហាក់គ្មានមនុស្សកែប្រែសម្រាប់ស្ត្រីញៀនថ្នាំនៅឡើយតើរដ្ឋាភិបាលគូធ្វើការដល់ស្រីយ៉ាណាកម្មវិធីរបស់យើងនឹងបង្ហាញជូនលោកអ្នកនៅពេលបន្តិចទៀតនេះតែឡើយសូមអញ្ជើញតាមដានទស្សនាទស្សនាមហាជននិងកិច្ចសន្ទនារបស់លោកស្រីនធុនៅក្នុងសេរីយោចានៅក្នុងថ្ងៃនេះកម្មវិធីសមត្ថៈប្រចាំសប្តាហ៍សំលើកយកប្រធានបទមួយដែលតាក់ទងទៅនឹងការព្យាបាលបន្សាបគ្រឿងញៀនចំពោះស្ត្រីដែលកម្មវិធីយើងបានអញ្ជើញលោកប៉ែនសុផានលោកគឺជានាយកប្រតិបត្តិនៃសមាគមអភិវឌ្ឍគ្រួសារពលីនិងកុមារកំព្រាឬហៅកាត់ថាស្វរដាមកធ្វើជាវាគ្មិនជំរាបសួរលោកបាទបាទជំរាបសួរអរគុណចា៎នាងខ្ញុំសូមជំរាបថាលោកប៉ែនសុផានលោកមានដើមកំណើតនៅខ្មែរកម្ពុជាក្រោមហើយការសិក្សារបស់លោកគឺធ្វើទៅនៅតាមទីវត្តអារាមចា៎ហើយលោកធ្លាប់ធ្វើការឲ្យអង្គការសិទ្ធិមនុស្សហើយនឹងធ្លាប់ធ្វើជាមេធាវីការពារក្តីនៅខេត្តបាត់ដំបងនៅក្នុងឆ្នាំ1994ហើយបច្ចុប្បន្នលោកគឺជាប្រធានសមាគមធម៌ដាចា៎ហើយនៅពេលនេះអ្នកខ្ញុំសូមអញ្ជើញលោកនិងទូទស្សនិកជនតាមដានស្ដាប់នៃការបញ្ចេញមតិរបស់សាធារណជនតាក់ទងទៅនឹងប្រធានបទរបស់យើងថ្ងៃនេះសូមអញ្ជើញបងដឹងថាមានមណ្ឌលសម្រាប់ផ្ដាច់គ្រឿងញៀនឬក៏មណ្ឌលព្យាបាលគ្រឿងញៀនសម្រាប់តែស្ត្រីមានទេបងអត់ដឹងផងពូខ្ញុំអត់ដែលដឹងផងការព្យាបាលបុរសនិងអ្នកញៀនគឺគ្រឿងញៀនស្ត្រីតែមួយណាពិបាកក្នុងការព្យាបាលជាងគេនេះបើតាមខ្ញុំមើលទៅស្ត្រីខ្លះថាដូចតែគ្នាចំពោះលោកវិញតើបទពិសោធន៍យ៉ាងម៉េចដែរសម្រាប់ខ្ញុំខ្ញុំយល់ឃើញថាវាដូចគ្នាប៉ុន្តែតម្រូវការរបស់ស្ត្រីអាចខុសគ្នាស្ត្រីគឺត្រៀមទីអាគារមួយដែលមានការបាត់បង់ហើយមួយទៀតត្រូវមានដូចជាបន្ទប់ទឹកហើយត្រូវមានកន្លែងព្យាបាលកន្លែងពិនិត្យតាមដានអាការៈរោគរបស់គាត់នោះគឺយើងត្រូវការមានកន្លែងបន្ទប់ឲ្យត្រឹមត្រូវហើយអាគារមួយទៀតយើងមិនអាចដាក់លាយឡំជាមួយបរិសុទ្ធបានទេស្ត្រីគឺនៅក្រុមដោយឡែកហើយបរិសុទ្ធគឺនៅក្រុមដោយឡែកបាទទឹកបានចា៎ហេតុអីទៅព្រោះយើងយល់ឃើញថាការប្រើប្រាស់គ្រឿងញៀនបើសិនណាយើងដាក់លាយឡំគ្នាវាអាចឈានទៅដល់កម្រិតមានការទំនាក់ទំនងគ្នាហើយការប្រព្រឹត្តរបស់គាត់នឹងអាចវាខុសនឹងបទបញ្ជារបស់មណ្ឌលរបស់គេចាជាបន្តទៀតនេះនាងខ្ញុំសូមអញ្ជើញលោកនិងទូទស្សនិកជនតាមដានទស្សនាបទយកការរបស់យើងដែលស្ដីអំពីការខ្វះខាតសេវាព្យាបាលបន្សាបគ្រឿងញៀនចំពោះស្ត្រីដែលប្រើប្រាស់គ្រឿងញៀនចាសូមអញ្ជើញ
Cảm bị thi xong mà thoát rồi bỏ tổ rửa tù chít Campuchia bàn sắp xài rụt mặc hái bị bắt cho các sẽ đầy ông bị thi xác chia bán bàn sạp cường nhiên. Nóng bà ra các rùa nơi rồi bỏ chụp chút đầy rộng cửa đầy sát nằm nhiên. Còn tại vậy để cụ ấy chạp ở rộng nốt sơ tại cục cận lại ở bốn chia bán bàn sạp cường nhiên tiếng ớt nơi không bà tì Campuchia hạ mình miên vào tầm mít rồi bỏ chụp tới đầy rộng cửa đầy sát nằm nhiên lại. Tạm cả bắt đầu bắt đầu miễn vì mình trai chung ní đã bỏ ông ca khăn ná ba mình chạy thà. Nơi khổng bởi tế Campuchia bỏ miễn cần lại chịu ba sẽ trai nhìn thân nằm ở cực còn lại. Nè, đẹp bà cư nghiên đã chụp hết bộ rõ nóng còn miễn chung nốn tràn trên sạch trầy. Nếu như bà dương mơ tạm ca chạy xa đài. Còn ta ai chung mô hai thà ở một nốt sạch của con bà tràn đã bằng là con lẹ bằng lại còn miễn ca khám yên trên bộ rõ. Chẳng hãy quạt ai sầm ngon nơi tè và sầm ngon trom mà vậy để quạt thơ cốc quạt nơi tè. Chẳng chỉ ca lũng ba rốt trong cô đời ăn ca mùi chùm nuốn. Mình tha khang dương, mình tha khang kê tế. Chẳng cứ bị ba rốt trong cô đời đã chia sẻ trầy. Còn nắp đầy sốt đầy dụng chân rộng cửa đầy xa thân nằm nhìn bàn rì bộ bị tục về tình nghĩa rộng bọc luôn. Nâng phép sọc sợ đáy nở vầy để khuôn bàn bộ bớt không biết là tới tất cả. Bần tái mình mên miên tại bộ rõ tế đầy rộng cửa đầy xa thân nằm nhìn. Bà chọc bọn ní, miên sợ trái đầy rộng cửa đầy xa thân nằm nhìn đáy. Bần tái bùm miên rộng bài ca cho bà lót ăn ăn ổng bí tu lệch ở bất trọc gọt lời. Tâm bất ổn phẹo ổ tiên nhóm làm bây tha hành ra bạc lưu nhiên nâng. Nhưng mỗi chất nhóm tha trong sinh mạng tầm ngôn á, cả lái nhóm thoát tập về tới. Khi buổi em tới nhân tư tam phê tư của bà bon dù ở trong xe đằng hao mà xe bẹ đô kèm trong xe của bà chia bà nhớ bảo dù ở chôn nhớ ai vô tàu cài phải chia bà xuống đó làm nhiệt nắng phơi tầm muối tạp chia bá có đôi chặt nia đằng đây lại chia bà khương nhiệt nắng quạt tầm rơi ai nhẹ đại nhiệt nắng bằng lưới làm bị chia bà ta phụ quạt đại nhiệt mà chúng luôn đây mình toàn từ chia bà nữa ta quạt từ gần lại nhau làm bị chia bà lắm nhưng cái ta và hai chia miên nhẹ từ khá hay gần miên nhẹ nấu mình toàn ăn sờ bài nấu chăng mình tới riêng phanh hà sờ bài nếu như mình sầu vừa bờ ăn băng prạ vinh nộp tha miên này chết khang ấy chăng á có dương nó ai dương nó chết khang chăng á dương ai đặt nòm đây bờ sân chia ai đặt tham nhiên nâng hay ai băng lôi cả hai chị ăn nhiên đây bờ rọ đại nhiên cường nhiên nâng sợi dây đại nhiên cường nhiên đặt nòng một đồ từ môi cho môi khnì à cá vì ai miên phò bạc phò miên phò lục bạc thì anh ăn bẹp tại bởi dân cật vinh mơ tha được đại chân đó với khai tàu về nấu cho mùi khi này tàu về ai kiếm bật tiệt to tiệt của mình đang từ tour xe ba chuyện ba cương nhiên rằng ta quạt chia bạc mà rồi phải rồi đi rồi có ai nhặt lang quạt dù tới quạt bay chỉ tàu lấp tới prà làng mình phía chợ này là tàu chia ba chợ tàu lấp mà vẫn chia đại mà mới chụp nôn tới chứ anh nước đây đo chân tàu về ai vô đây đại nhẹ mình vô nó là nó về tích phía tích bộ phía trên mới đập chia hết chia hay nghề tới tham nghề lo tới pro việc đăng ha à ca làm bán mấy khla nếu không ca mình chân dục ba làm bánh mình nấy nhưng khi tham về chia bọt khla tha ca chia ba kêu nhiên chúng phụ sự trấy nên ca làm bạn chia bọt ai mà tệ